dương đã đi vi ở trong cho mùa nè. So right now connects the body with the land. Dương đã mất flat. So when you hear click, which means that it connected. Like yeah, sound cool. Camera A7IV ដែលទើបតែនឹងចេញថ្មីតើវាស័ក្តិសមជាមួយលោកអ្នកដែលជា YouTuber ដែរឬទេបាទនេះជាចម្លើយថ្ងៃនេះខ្ញុំនឹងនាំលោកអ្នកមកធ្វើការ unboxing គឺវីដេអូនេះគឺសម្រាប់ unboxing វីដេអូពីថ្ងៃមុនអ្នកទាំងអស់គ្នាបានឃើញវីដេអូខ្ញុំហើយដែលខ្ញុំទើបតែផុសតែខ្ញុំបានទិញអីដែលខ្ញុំធ្វើវីដេអូហ្នឹងគឺនៅក្នុងឡានប៉ុន្តែថ្ងៃនេះគឺជាថ្ងៃធំរបស់ខ្ញុំថ្ងៃព្រឹកមិញខ្ញុំនិយាយពីព្រឹកមិញអ្នក shipping ឲ្យខ្ញុំគឺខ្ញុំចាំតាំងពីព្រឹកដែលគេដឹកឲ្យខ្ញុំអូខេអ្នកនរគ្នាពិតជាឆ្ងល់តើនឹងជាស្អីវិញអូខេឥឡូវទៅមើលអ្នកនរគ្នាតែនប្រយ័ត្នអ្នកនរគ្នា3បាទអញ្ចឹងខ្ញុំនឹងនិយាយតែខ្ញុំនឹង unboxing ទាំង3នឹងតើក្នុងនឹងមានអីខ្លះតែដំបូងខ្ញុំសូមនិយាយអង់គ្លេសបន្តិចដើម្បីពេលណាដែលខ្ញុំផុសវីដេអូនឹងទៅគឺនៅក្នុង YouTube អាចមានអ្នកជនជាតិគេអាចស្ដាប់បានខ្លះ So you know today that is a big day for me. The reason why I say that is a big day for me because I'm going to unbox A7IV. So A7IV just released last month, I think, yeah, on December. And so today I'm going to unbox it, and at first I need to unbox this one and this one and the last one, this one. So when I unbox all of those I need to I will describe one by one what it is, you know. Okay, អ្នកនរគ្នាឃើញអត់ខ្ញុំចង់ unbox មុននឹងខ្ញុំ unbox របស់ទាំងអស់នេះខ្ញុំចង់និយាយតិចថាអូខេខ្ញុំបាន order រយៈពេលចូលចិត្តមួយខែជាងជាពិសេសធំនេះខែជាងអានេះស្រួលមែនតើណាពីរនេះអូខេដំបូងនេះអ្នកនរគ្នាឃើញអត់អានេះSaramonic ហ្នឹងគឺជា Mac មួយដែលសម្រាប់អ្នកនរគ្នាឃើញខ្ញុំបានប្រើនេះសលេងដែលខ្ញុំថតនៅកាមេរ៉ានេះគឺខ្ញុំប្រើនៅហ្នឹងឯងហើយអ្នកនរគ្នាបានស្ដាប់ហើយចាំមើលតែខ្ញុំ unbox នេះខ្ញុំថ្ងៃមុនខ្ញុំ unbox ម្ដងហើយប៉ុន្តែខ្ញុំចង់ unbox ម្ដងទៀតអូខេឥឡូវយើងមើលអ្នកនរគ្នាតើមានអីខ្លះ So the first thing I need to unbox the Saramonic. So this device we can you know adjust on your shirt and you can connect with your camera wireless and you can go around and you still have sound, you know. ឥឡូវក្នុងនេះមានអីខ្លះមានអានេះមួយប៉ុណ្្នឹងឯងហើយអានេះទិញមក so we got two device and another one we connect with the camera over there, so we got 3 device. So this one is about $200 and yeah, that's it for the Sony Saramonic. So I really need this device because you know every time I record a video sometimes it is so hard to hear the sound that when I'm talking. So right now that's why I decided to buy this one. នៅពេលណាដែលខ្ញុំនិយាយម្ដងអ្នកនរគ្នាគឺពិបាកឮមែនទែនហើយឥឡូវខ្ញុំបានទិញហើយ$200ខ្ញុំទិញមកទី2គឺនេះso this one is G Master FE 16 certified f 2.8 G Master. So this one's I bought with this one, so it about 2000
2,600 I believe so, yeah, almost 2,600 อันนี้ G Master អ្នកនរគ្នាសម្រាប់អ្នកដែលធ្វើ vlog ធ្វើអីគឺពេញហ្មងដោយសារអីដែលខ្ញុំទិញអានេះទី1ពេលណាដែលយើងថតវាមានអា flow ណាយើងថតយើងអត់សូវមើលអ្នកនរគ្នាឃើញវីដេអូខ្ញុំពីដើមមកតែអ្នកនរគ្នាអ្នកខ្លះលោកថាវីដេអូឃើញដូចមើលទៅវល់មុខឥឡូវខ្ញុំសម្រាប់ចិត្តទៅយ៉ាងនេះដោយសារអីវាថតទៅអត់វល់មុខអ្នកនរគ្នាឥឡូវយើងបើកមើលអ្នកនរគ្នាមានអីខ្លះខ្ញុំបើកមើលឲ្យម្ដងថ្ងៃមុនប៉ុន្តែថ្ងៃនេះខ្ញុំបើកម្ដងទៀតអូខេបើក2ដងបើកជាមួយនឹងមាននេះ So the reason why I decided to buy this one because I watch a lot of YouTuber on YouTube. They use this one like Maddie or some like the YouTuber, the famous YouTuber. They decide to buy this one because it wide angle when you this is 16 35 so between នេះឃើញអត់អ្នកនរគ្នា ស៊ូមកហ្នឹង1400បូកទាំងអីណាហ្នឹងប៉ុណ្្នឹងឯងហើយវាមកជាមួយនឹងនឹងកាបូបវាអូខេឥឡូវខ្ញុំទុកកន្លែងសិនហ្នឹងមានប៉ុណ្្នឹងឯងនេះសំខាន់មែនទេអ្នកនរគ្នាខ្ញុំ order រយៈពេលចិត្តមួយខែហើយតម្រូវមកបានហើយព្រឹកមិញហ្នឹងខ្ញុំចាំវាខ្ញុំមិនសេចថាម៉ោង 9 ខ្ញុំភ្លេចមើលថាម៉ោង 9 ឬក៏ម៉ោង 9 យប់ម៉ោង 9 AM ឬម៉ោង 9 PM ទៅចាំប៉ុន្តែចុងចប់វាដឹកឲ្យពេលព្រឹកនេះគឺជាកាមេរ៉ា A7IV ដែលទើបតែនឹងចេញថ្មីនៅក្នុងឆ្នាំ 2000 ចុង 2021 នេះនៅខែ 11 ខែ 12 so this camera they just released on December at the end of 2021 so that is very new camera អ្នកនរគ្នា so and then I decide to buy this one because it's so good ឥឡូវខ្ញុំបើកអ្នកនរគ្នាមើលអ្នកនរគ្នាអានេះចាំមែនទេអ្នកនរគ្នាអូខេដំបូងខ្ញុំយកឲ្យមើលឆ្នាំងសាមាននេះអូមានខ្សែទៀតអូខេ so this is charger and this is I don't know what we call it's just wear when you lazy to hold អ្នកនរគ្នាមើល oh my god មកហើយអ្នកនរគ្នាអានេះអាដុំ charger wow wow shit yeah it's new right now this is my baby oh my god look អ្នកនរគ្នាឃើញខ្ញុំនឹង short screen ខ្ញុំដាក់ចេញខ្ញុំនឹង short screen កាមេរ៉ានេះមើលទៅវារៀងស្រាលទេអានេះសម្រាប់តបាឌីតម្លៃវាខ្ញុំទិញ2007បូកទាំងតាក់ទាំងអី so the price is almost $2,700 include with the tag and everything. So the reason why I love this A7IV because they can flip the like when you record yourself you can flip it up right like this ដោយសារតែខ្ញុំឆ្លាញ់វាដោយសារយើងអាច flip អាកាមេរ៉ានេះហ្នឹងហើយនេះឯងដែលខ្ញុំរងចាំអ្នកនរព្រឹកមិញគឺ A7IV គឺខ្ញុំពេញចិត្តមែនតើឥឡូវអ្នកនរគ្នាមើលឃើញរៀងវាប៉ុណ្ណឹងតម្លៃប៉ុណ្ណឹងឃើញទេឲ្យអ្នកនរគ្នាបានមើលគ្រប់តើមកយើងដោះអានេះចេញមកលឹបខ្ញុំឃើញក្នុង YouTube អ្នកនរគ្នាឃើញគេក្លឹបម្នាក់ភ្លឹបពេលយើងដោះចេញប៉ុន្តែក្នុងនេះអត់ឃើញមានខ្សែនេះមានអានេះមានអាដុំឆាយមាន cable charger ហើយនឹងអា charger ដុំឆាយនេះSo we got charger and a cable charger and the head of cable charger I think so and this is the camera the body camera so គ្រាន់តែតម្លៃ body វាហ្នឹងគឺតម្លៃ 2007 អញ្ចឹងមក bundle នេះអ្នកនរគ្នាខ្ញុំទិញ 5200 គឺថ្លៃមែនទែន
Hey, okay, so I need to connect the body with the lens. ចឹងខ្ញុំត្រូវការ connect វាខ្ញុំដោះ lens ចេញ okay ខ្ញុំត្រូវការ connect lens នេះជាមួយនឹង body នេះអូស្រាវណាស់អ្នកនរគ្នាមើលឥឡូវខ្ញុំ connect ណាយើងដាក់នេះវាឲ្យចំជាមួយអានេះ so right now connects the body with the lens ហើយយើងដាក់មក flat so when you hear click which mean that it connected like yeah sound cool នេះប៉ុណ្្នឹងឯងអ្នកនរគ្នាហើយយើងបើកអានេះមកលឹបអូអ្នកនរគ្នាខណៈប៉ុណ្្នឹងតម្លៃ $5,000 ញាក់សាច់អើយការប្រពន្ធស្រុកខ្មែរបានមួយកាមេរ៉ាតម្លៃ $5,000 នេះការប្រពន្ធស្រុកខ្មែរបានមួយអ្នកមធ្យមឃើញអ្នកនរគ្នាខ្ញុំឲ្យមើលទាំងអស់ឃើញអត់យើង zoom ឃើញអានេះ zoom ហើយតែនេះយើងថត angle យើង flip ទៅដាក់បានឃើញអត់ឥឡូវខ្ញុំបើកវាអូខេផ្លែឃើញទេអ្នកអរឃើញអត់នេះ So I really love the camera body because it look like pro, you know, it look like professional when you record yourself or you go to do to vlog anywhere. I feel like it's so pro, you know, look like a professional camera. That why I decided, you know, that the lens very wide angle and you see. ខ្ញុំអត់តន់សាកអ្នកនរគ្នាចាំមើលពេលដែលខ្ញុំនេះពេលដែលខ្ញុំត្នេខ្ញុំនឹងសាកថតឲ្យអ្នកនរគ្នាប៉ុន្តែថ្ងៃនេះខ្ញុំគ្រាន់តែចង់ unbox ឲ្យអ្នកនរគ្នាតើកាមេរ៉ា តែខ្ញុំ unbox នៅអីខ្លះទី1ខ្ញុំ unbox នៅ microphone ខ្ញុំពងនិយាយហ្នឹងទី2 lens ទី3គឺកាមេរ៉ានេះឯងអញ្ចឹងអា body ហ្នឹងគឺ connect so I already unbox everything okay first Saramonic is about $200 and second is lens G Master as 16 certified 2.8 is about $204 and then the body the new brand new of the A7IV is about $2,000 almost $700 yeah វីដេអូហ្នឹងគឺធ្វើជា unboxing ប៉ុន្តែមុននឹងបញ្ចប់ខ្ញុំចង់អ្នកនរគ្នាឃើញខ្ញុំទិញមួយបណ្ដនេះគឺនិយាយតាមត្រង់ទៅគឺមិនមែនលុយខ្ញុំទេគឺខ្ញុំមានអ្នក sponsor ហើយបើគាត់ឃើញវីដេអូនេះខ្ញុំសូមអរគុណគាត់ដែលតែងតែជួយនៅអ្វីដែលខ្ញុំត្រូវការសម្រាប់ខ្ញុំគាត់ដឹងថាខ្ញុំចូលចិត្តធ្វើ vlogger ចូលចិត្តថតចូលចិត្តធ្វើ YouTube អីចឹងណាអញ្ចឹងទៅគាត់ឃើញខ្ញុំនេះដំបូងខ្ញុំអត់ចង់ទិញអានេះខ្ញុំអត់ដឹងទេគាត់ថាអូនយកនេះមួយទៀតខ្ញុំថាអស់ច្រើនណាស់បងថាអត់ទេយកទៅព្រោះខ្ញុំមើលបងមើលវីដេអូភាគច្រើនអត់សូវលឺសំឡេងអញ្ចឹងគាត់សម្រាប់ឲ្យខ្ញុំទិញមួយទៀតអូខេអញ្ចឹងវីដេអូហ្នឹងគឺ sponsor ដោយគាត់ខ្ញុំអរគុណគាត់ម្ដងហើយម្ដងទៀតគឺបើសិនជាវីដេអូគាត់ក៏ខ្ញុំអត់មានបណ្ដនេះដែរ$5,000អ្នកនរគ្នាខ្ញុំធ្វើការ2-3 ខែដែរ3-4 ខែដែរស្រុកអាមេរិកនេះប៉ុន្តែខ្ញុំអរគុណគាត់ម្ដងហើយម្ដងទៀតបូកទាំង lens ទាំង body ទាំងអស់$5,200 អញ្ចឹងវីដេអូនេះគឺ shout out ទៅគាត់ thank you so much for supporting me sponsor me បាទខ្ញុំអរគុណគាត់នឹងមើលខ្ញុំជឿថាគាត់នឹងឃើញវីដេអូខ្ញុំហើយគាត់នឹងសប្បាយចិត្តថងថាគាត់ឃើញខ្ញុំសប្បាយចិត្តដែរដែលខ្ញុំបានទិញរបស់នេះពួកអីខ្ញុំចង់ទិញយូរហើយអ្នកនរគ្នាខ្ញុំចង់ទិញមុនឡានទៀតទិញឡានមុនលុយស៊ីខ្ញុំប៉ុន្តែគាត់អត់ទិញឲ្យគាត់ទិញឡានឲ្យមុនអញ្ចឹងអូខេសរុបមកអ្នកនរគ្នា
so finally we already unboxed everything. Okay, we got a Mac lens and the A7IV A7IV Sony, yeah, so Sony A7IV ហើយខ្ញុំអត់មានអីនិយាយទៀតទេអ្នកនរគ្នាខ្ញុំចង់តែ unbox វីដេអូនេះហើយថ្ងៃបន្ទាប់ខ្ញុំប្រហែលជាយកកាមេរ៉ានេះទៅ vlog ឲ្យអ្នកនរគ្នាតើហេតុអីបានជាខ្ញុំទិញកាមេរ៉ានេះឡើងពីព្រោះកាមេរ៉ានេះវាភាគច្រើនខ្ញុំឃើញ YouTuber របស់អាកាំងគាត់ប្រើច្រើននេះអា lens នេះខ្ញុំតម្រាំសម្រាប់ចិត្តទិញណាអ្នកនរគ្នាខ្ញុំសម្រាប់ចិត្ត3ខែខ្ញុំតម្រាំសម្រាប់ចិត្តទិញពីព្រោះអីខ្ញុំព្យាយាមស្រាវជ្រាវមើលតើ lens មួយណាដែលយើងថតចិត្តទៅវាអាចឲ្យយើងឃើញខាងក្រោយបានណាបើអា lens មួយទៀតនោះ24 by 70 នោះវាចិត្តពេកថតទៅចិត្តហ្មងដល់នេះវា16វាដាក់មកឆ្ងាយអញ្ចឹងទៅខ្ញុំស្រាវជ្រាវមើល YouTube អីផងក៏ខ្ញុំសម្រេចចិត្តថាយកនេះនិយាយប្រវត្តិកាមេរ៉ាបន្តិចប្រវត្តិកាមេរ៉ាអ្នកទាំងអស់គ្នាឃើញខ្ញុំ vlog គឺខ្ញុំអរគុណទៅបងដែលនៅមួយខ្ញុំគាត់ខ្ញុំប្រើកាមេរ៉ាគាត់ទៅតាមពិតទៅខ្ញុំប្រើតាំងពី vlog ទី1ទី2រហូតដល់ឥឡូវខ្ញុំបានទិញកាមេរ៉ាខ្ញុំឡើងប្រើរបស់គាត់ទៀតហើយមើលទៅអរគុណគាត់តែអរគុណគាត់ឲ្យគាត់ឲ្យខ្ញុំប្រើឥឡូវគឺបានសម្រេចហើយcamera. Okay, and so right now we already finished my unboxing and everything that I unboxed. You already know what I bought it. And thank you for watching my video. And if you have any questions, just comment down below and I will answer your question. If you want to know how much it is for this one and how much for the lens and how much for the camera, so just comment down below. I will answer your question and I try my best. And នៅអ្នកនរគ្នាចុងបញ្ចប់គឺខ្ញុំមានតែប៉ុណ្្នឹងឯងគឺខ្ញុំ unbox អានេះ lens ហើយនឹង body វាហើយសង្ឃឹមថាអ្នកនរគ្នានឹងជួយ like and share វីដេអូខ្ញុំផងដែលឲ្យអ្នកនរគ្នាដែលអ្នកចង់ធ្វើ vlog តើកាមេរ៉ារបៀបណាដែលយើងចង់បានដែលមើលទៅល្អប៉ុន្តែអ្នកនរគ្នារៀងថ្លៃបន្តិចណាខ្ញុំសូមទោសកាមេរ៉ានេះរៀងថ្លៃបន្តិចហើយសម្រាប់អ្នកដែលអត់មានសមត្ថភាពពិបាកមែនសម្រាប់អ្នកសម្រាប់ខ្ញុំក៏ខ្ញុំអត់មានសមត្ថភាពប៉ុន្តែដោយសារខ្ញុំមានអ្នក sponsor ដែលបានកាមេរ៉ានេះបើខ្ញុំអត់មានអ្នក sponsor ក៏ខ្ញុំអត់ទិញប៉ុន្តែខ្ញុំនឹងទិញតែ review ត្រង់ថាយើង save លុយ save អីណាអញ្ចឹងអូខេ finally អរគុណច្រើនអ្នកនរគ្នាកុំភ្លេចជួយ like និង share វីដេអូខ្ញុំផងពីខ្ញុំបាទអ្នក Cambo. Thank you so much for watching my video. Bye, peace, bye bye អ្នកនរគ្នា